បាទសូមជម្រាបសួរបងប្អូនទាំងអស់គ្នាសូមស្វាគមន៍ដែលបានជួបគ្នាម្ដងទៀតនៅក្នុង Channel Camcro Mindset បាទហើយនេះគឺជាការបន្ថែមអត្ថន័យទៅលើខ្សែភាពយន្ត Secret ជាភាសាខ្មែរបាទវគ្គទី10ខ្ញុំជួបប្រទះមនុស្សជាច្រើនដែលមានសមត្ថភាពរកប្រាក់បានយ៉ាងច្រើនប៉ុន្តែទំនាក់ទំនងរបស់ពួកគេមិនសូវល្អគឺជាបញ្ហាផ្នែកបច្ចេកទេសមែនហើយវាមិនមែនជាទ្រព្យសម្បត្តិប៉ុន្តែលោកអ្នកដឹងទេបើលោកអ្នកធ្វើដំណើរទៅតាមប្រាក់លោកអ្នកប្រកាសជាអាចខ្លាយទៅជាអ្នកមានប៉ុន្តែមិនធានាថាលោកអ្នកនឹងមានទ្រព្យសម្បត្តិស្រុកស្រំទេខ្ញុំមិនមែនចង់បញ្ជាក់ថាប្រាក់មិនមែនជាផ្នែកមួយនៃទ្រព្យសម្បត្តិទេវាប្រកាសជាទ្រព្យសម្បត្តិហើយប៉ុន្តែវាគ្រាន់តែជាផ្នែកមួយបន្ទាប់មកខ្ញុំបានជួបមនុស្សមួយចំនួនដែលមានទឹកចិត្តខ្ពង់ខ្ពស់ប៉ុន្តែពួកគេមានជំងឺហើយខ្វះខាតប្រាក់គ្រប់ពេលវេលាមនុស្សពួកគេមានជំងឺបាទអញ្ចឹងកន្លែងនេះលោកចែមគាត់បាននិយាយថារវាងមនុស្សដែលស្វែងរកទ្រព្យសម្បត្តិគឺមានពីរប្រភេទទី1គឺខិតខំប្រឹងប្រែងបាទដើររកទ្រព្យសម្បត្តិដោយសារតែសេចក្តីខ្វះខាតពីខាងក្នុងហើយចំណែកឯម្នាក់ទៀតគេខិតខំនៅក្នុងការសាងទ្រព្យសម្បត្តិដែរតែគឺជាភាពមានបានបាទគឺជាកត្តាដែលបញ្ជាក់អំពីភាពស្អុកស្ដំដែលមាននៅក្នុងខ្លួនផនគេហើយគាត់បានបន្ថែមទៀតថាបើយើងមើលរវាងមនុស្សពីរនាក់ហ្នឹងមនុស្សទី1បើទោះបីជាគាត់ហ្នឹងរកទ្រព្យសម្បត្តិបានច្រើនប៉ុណ្ណាក៏ដោយប៉ុន្តែมันអាចបញ្ជាក់ថាគាត់នឹងទទួលបានក្តីសុខនោះទេចំណែកឯម្នាក់ទៀតដែលគេរកទ្រព្យសម្បត្តិដែលបានស្ដែងចេញមកអំពីការមានស្អុកស្ដំនៅក្នុងខ្លួនផនគេអញ្ចឹងទ្រព្យសម្បត្តិដែលគេរកបានច្រើនប៉ុណ្ណាក៏ដោយវានឹងមិនផ្ដល់ទុកទោសដល់បុគ្គលម្នាក់នឹងវិញនោះទេហើយខ្វះខាតប្រាក់គ្រប់ពេលវេលាមនុស្សភាគច្រើនមានវប្បធម៌ភាគខាងលិចតស៊ូដើម្បីភាពជោគជ័យពួកគេចង់បានផ្ទះធំមុខរបររីកចម្រើនពួកគេត្រូវការវត្ថុគ្រប់យ៉ាងប៉ុន្តែបើតាមការស្រាវជ្រាវរបស់ខ្ញុំរកឃើញមានរបស់នឹងហើយតែមិនធានាថាអ្វីដែលយើងចង់បានគឺសេចក្តីសុខនោះទេផ្ទុយទៅវិញនៅពេលវត្ថុខាងក្រៅទាំងនោះចូលមកដល់វាមិនទៅមិនមករកពួកគេដើម្បីស្វែងរកសុភមង្គលទេប៉ុន្តែវានឹងធ្វើដំណើរតាមលំដាប់ប៉ុន្តែវាដឹងតាមរយៈអារម្មណ៍ផ្ទៃក្នុងសន្តិភាពខាងក្នុងនិងទស្សនៈផ្ទៃក្នុងដំបូងបន្ទាប់មកវត្ថុទាំងឡាយមកពីប្រភពខាងក្រៅកើតមានអាចកំបាំងគឺមានន័យសម្រាប់ខ្ញុំណាស់ពួកយើងជាអ្នកបង្កើតចក្រវាឡរបស់ពួកយើងហើយរាល់បំណងប្រាថ្នាដែលយើងចង់បាននិងចង់បង្កើតក៏នឹងកើតមានឡើងនៅក្នុងជីវិតរបស់ពួកយើងនឹងចង់បង្កើតបាទអញ្ចឹងកន្លែងនេះ Mary Diamond គាត់បាននិយាយថាយើងនឹងគឺជាអ្នកដែលបង្កើតចក្រវាឡខ្លួនឯងគឺមានថាយើងនឹងគឺជាចំណុចកណ្ដាលនៃអ្វីគ្រប់យ៉ាងហើយបើសិនជាអ្វីទាំងអស់នោះវាប្រមាណដូចចិត្តផងយើងអញ្ចឹងសូមអ្នកមិនចាំបាច់ទៅចំណាយពេលនៅក្នុងការកែខៃរបស់ដែលនៅខាងក្រៅនោះទេអ្វីដែលអ្នកត្រូវផ្លាស់ប្ដូរគឺផ្លាស់ប្ដូរពីខាងក្នុងទៅបាទនោះគឺសភាពចិត្តរបស់អ្នកនេះឯងក៏នឹងកើតមានឡើងនៅក្នុងជីវិតរបស់ពួកយើងប៉ុន្តែអ្វីដែលលោកអ្នកប្រាថ្នាមានសារៈសំខាន់ណាស់អ្វីដែលយើងគិតអ្វីដែលយើងមានអារម្មណ៍ពីព្រោះវានឹងកើតមានឡើងនៅថ្ងៃមួយខ្ញុំបានទៅដល់ផ្ទះគេម្នាក់គាត់គឺជាអ្នកដឹកនាំរឿងខ្សែភាពយន្តដ៏ល្បីល្បាញហើយនៅគ្រប់ជ្រុងគាត់មានរូបភាពរបស់នារីស្អាតស្អាតមានសម្លៀកបំពាក់ស្រីអាក្រាតកាយជាមួយនឹងប្រភេទក្រណាត់ដែលគេធ្វើឡើងដើម្បីគេនិយាយខ្ញុំមិនមែនលោកខ្ញុំមិនឃើញលោកទេហើយខ្ញុំនិយាយថាចាំមើលទៅលោកប្រហែលជាមានបញ្ហាក្នុងភាពរ៉ូមែនទិកស្រីជាមនុស្សមានបាទអញ្ចឹងកន្លែងនេះគឺលោកស្រី Mary Diamond មិញគាត់បានទៅជួបនឹងបុរសដែលជាអ្នកនិពន្ធជនជាតិអាមេរិកម្នាក់ហើយគាត់បានដឹងថាបុរសម្នាក់នេះគឺច្បាស់ជាមានបញ្ហាខាងផ្លូវចិត្តហើយបាទហើយហេតុអីបានជាអ្នកស្រី Mary គាត់បានដឹងថាបុរសម្នាក់ហ្នឹងគាត់មានបញ្ហាខាងហ្នឹងដោយសារតែវាស្ដែងចេញតាមរយៈរូបភាពដែលគាត់បានគូរយើងទៅដឹងថារូបភាពទាំងអស់ដែលយើងគូរវាស្ទើរតែឆ្លុះបញ្ចាំងអំពីពិភពខាងក្នុងសភាពចិត្តនៅខាងក្នុងបែបម៉េចអញ្ចឹងវានឹងស្ដែងចេញមកខាងក្រៅបែបនោះអញ្ចឹងហើយបានជាអ្នកស្រី Mary គាត់គ្រាន់តែឃើញ
បាទតើតូនជាមួយនឹងរូបភាពទាំងអស់ហ្នឹងគាត់បានដឹងថាអូច្បាស់ជាមានបញ្ហាខាងអីមួយហើយបានជាបុរសម្នាក់ហ្នឹងចូលចិត្តតែរូបភាពអញ្ចឹងរូបភាពអញ្ចឹងហ្នឹងគឺថារូបភាពដែលនារីទាំងអស់នោះគឺតែងតែបែរមុខចេញពីគាត់បាទ អាចឆ្លៀសវៃឬក៏យ៉ាងម៉េច អត់ទេលោកមើលចុះ7កន្លែងលោកមើលចុះសិតតែជាកន្លែងស្រី ខ្ញុំពេញចិត្តនឹងរូបគំនូរនេះណាខ្ញុំគូដោយខ្លួនឯង ខ្ញុំថាបែបហ្នឹងមិនល្អទេពីព្រោះលៀបបងការច្នៃប្រឌិតរបស់លោកទៅលើរូបភាពទាំងអស់ហ្នឹងពេលនេះបរិសុទ្ធដល់សង្ហាម្នាក់គេមានតួឯកស្រីនៅជុំវិញខ្លួនរបស់គាត់ពីព្រោះនេះជាកិច្ចការដែលគាត់ធ្វើតែមិនទទួលបានភាពរ៉ូមែនទិកទេ មែនហើយខ្ញុំចង់ណាត់ជួបមនុស្សស្រី3នាក់ក្នុងមួយសប្តាហ៍ អញ្ចឹងអូខេគូរូបរបស់លោកជាមួយនារី3នាក់បំពាក់នៅគ្រប់ជ្រុងក្នុងបន្ទប់របស់លោក បាទហើយបុរសម្នាក់ហ្នឹងក៏គាត់បាននិយាយលេងថាបើអញ្ចឹងគាត់ចង់បាននារី3នាក់បាទនៅក្នុងមួយសប្តាហ៍3នាក់ហើយបន្តមកទៀតអ្នកស្រី Mary មិញគាត់បាននិយាយថាបើសិនជាអ្នកចង់បានអ្នកគួរតែផ្លាស់ប្ដូរប្រូក្រាមពីខាងក្នុងហើយរបៀបនៅក្នុងការផ្លាស់ប្ដូរប្រូក្រាមគឺគាត់ឲ្យបុរសម្នាក់ហ្នឹងបាទគូរូបភាពថ្មីដោយរូបភាពទាំងអស់នោះគឺមានរូបគាត់ផងដែរថាខ្លួននឹងកំពុងតែមានក្តីសុខជាមួយនឹងនារីទាំងអស់នោះ6 ខែក្រោយមកខ្ញុំជួបគាត់នៅអឺរ៉ុបខ្ញុំសួរគាត់ថាជីវិតស្នេហាលោកយ៉ាងម៉េចហើយ បាទអញ្ចឹងកន្លែងនេះគឺជាសកម្មភាព6ខែបន្តមកទៀត ពួកគេទើបតែទូរស័ព្ទមកខ្ញុំពួកគេសុទ្ធតែចង់ណាត់ជាមួយខ្ញុំ ពីព្រោះនេះជាបំណងប្រាថ្នារបស់ ពេលនេះខ្ញុំមានណាត់3ដងក្នុងមួយសប្តាហ៍ពួកគេឆ្លោះប្រកែកគ្នាដើម្បីខ្ញុំ ល្អហើយ ប៉ុន្តែខ្ញុំចង់បានភាពស្មើគ្នាធម្មតាខ្ញុំចង់បានអាពាហ៍ពិពាហ៍ខ្ញុំចង់បានភាពរ៉ូមែនទិក បាទអញ្ចឹងគូគំនូទៅ បាទហើយបន្តមកទៀតបុរសម្នាក់ហ្នឹងគាត់បាននិយាយថាឥឡូវគាត់ចង់បានដៃគូជីវិតដែលច្បាស់លាស់ម្ដងបាទហើយអ្នកស្រី Mary ហ្នឹងគាត់បាននិយាយថាបើអញ្ចឹងចាប់ផ្ដើមគូរូបទៀតទៅហើយខ្ញុំសូមបញ្ជាក់ផងដែរថាការដែលអ្នកស្រី Mary គាត់តែងតែឲ្យបុរសម្នាក់ហ្នឹងគូរូបដោយសារតែគាត់ចង់ឲ្យបុរសម្នាក់ហ្នឹងធ្វើការផ្លាស់ប្ដូរប្រូក្រាមពីខាងក្នុងហើយកន្លែងហ្នឹងគាត់មិនបានប្រាប់ថាជាការផ្លាស់ប្ដូរប្រូក្រាមទេប៉ុន្តែគឺជាសិលវិធីគឺជាល្បិចដើម្បីឲ្យបុរសម្នាក់ហ្នឹងគាត់ធ្វើការផ្លាស់ប្ដូរប្រូក្រាមដោយមិនដឹងខ្លួនបាទឬក៏មួយទៀតយើងអនុញ្ញាតបានថាវាងាយស្រួលជាងការដែលគាត់ហ្នឹងទៅពន្យល់បុរសម្នាក់ហ្នឹងថាសូមឲ្យអ្នកហ្នឹងផ្លាស់ប្ដូរទស្សនៈនៃការយល់ឃើញផ្លាស់ប្ដូរប្រូក្រាមពីខាងក្នុងអីចឹងយើងពិបាកនៅក្នុងការសន្ទនាគ្នាអញ្ចឹងហើយគាត់បានប្រើប្រាស់សិលវិធីរបៀបនៅក្នុងការកែច្នៃឲ្យបុរសម្នាក់ហ្នឹងធ្វើការផ្លាស់ប្ដូរប្រូក្រាមដោយមិនដឹងខ្លួន ដូច្នេះគាត់ក៏បានគូទំនាក់ទំនងរ៉ូមែនទិកដ៏ស្រស់ស្អាតមួយឆ្នាំក្រោយមកគាត់ក៏រៀបការគាត់សប្បាយចិត្តណាស់ពីព្រោះគាត់ទុកការប៉ងប្រាថ្នាផ្សេងដោយឡែកហើយគាត់ប៉ងប្រាថ្នាចំពោះជីវិតគាត់អស់រយៈពេលជាច្រើនឆ្នាំប៉ុន្តែវាមិនអាចទៅរួចពីព្រោះបំណងប្រាថ្នាផ្សេងទៀតរបស់គាត់អត់បានកើតឡើងពីព្រោះគាត់តែងតែឃ្លាតឆ្ងាយពីផ្ទះវាផ្ទុយពីអ្វីដែលគាត់ចង់បានគ្រប់ពេល បាទហើយត្រឹមតែរយៈពេល1ឆ្នាំគឺបុរសម្នាក់ហ្នឹងគាត់បានជួបនារីម្នាក់តាមក្តីសម័យផងគាត់ហើយកន្លែងហ្នឹងអ្នកស្រី Mary Diamond គាត់បានបញ្ជាក់ថាពេលខ្លះការដែលយើងចង់បានវាផ្សេងហើយអាសភាពចិត្តដែលវាធ្វើការនៅខាងក្នុងវាផ្សេងដល់ពេលអញ្ចឹងយើងតែងតែខកខានជាមួយនឹងអ្វីដែលយើងចង់បានកន្លែងហ្នឹងគាត់ចង់និយាយថាសូមអ្នកផ្លាស់ប្ដូរអាការដែលយើងចង់បានឲ្យស្របគ្នាជាមួយនឹង អាសភាពចិត្តដែលវាមាននៅខាងក្នុងឬក៏មួយទៀតឧទាហរណ៍ថាអញ្ចឹងឧទាហរណ៍ថាយើងចង់បានបុរសល្អតែអាសភាពចិត្តនៅខាងក្នុងផងយើងវាបែរជាទទួលស្គាល់ថាបុរសទាំងអស់គឺសុទ្ធតែជាមនុស្សអាក្រក់នឹងឯងគឺជាអ្វីដែលវាតែងតែដើរបញ្ច្រាស់ជាមួយនឹងអាការដែលយើងចង់បានហើយមនុស្សភាគច្រើនគាត់ប្រើប្រាស់ទៅតងជាមួយច្បាប់នៃការស្រូបទាញវាតាក់កន្លែងហ្នឹង ទើបគាត់តែងតែនិយាយថាច្បាប់មួយនេះគឺវាពុំមានប្រសិទ្ធភាពទេហេតុអីបានជាអញ្ចឹងព្រោះអាការដែលយើងចង់វាចង់ផ្សេងតែអាសភាពចិត្តដែលវាបានដក់ជាប់នៅខាងក្នុងវាផ្សេងហើយអាខាងក្នុងនឹងឯងដែលគេឲ្យឈ្មោះថាគឺជាធម្មពលនៃអារម្មណ៍វាតែងតែមានឥទ្ធិពលខ្លាំងជាងការដែលយើងគិតអញ្ចឹងការដែលយើងគិតគឺយើងគិតថាយើងចង់បានបុរសល្អតែបើយើងទៅកលេចមើលទៅតងជាមួយនឹង ធម្មពលនៃអារម្មណ៍ផងយើងវិញ
វាបែរជាមានសភាពដកជាប់ថាមនុស្សប្រុសទាំងអស់ហ្នឹងគឺសិតតែជាមនុស្សសាវ៉ាគឺសិតតែជាមនុស្សអាក្រក់នេះឯងគឺជាមូលហេតុដែលអ្នកនឹងទទួលបានដែលឆ្លើយតបតាមធម៌ពលអារម្មណ៍ដែលវាមានធម៌ពលខ្លាំងជាងការគិតរបស់យើង